សូមគ្រប់ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាខេមរៈស្រីមុនធ្វើការឆ្លើយតបទៅកាន់មហាជនរឿងវល់ចូលសិល្បៈខណៈកំពុងតែកាន់ទុកប្អូនស្រីរបស់លោកបាទប្រិមិត្តរបស់យើងពិតជាបានជ្រាបជាក់ជាមិនខានទេពាក់ព័ន្ធជាមួយនឹងការមរណភាពរបស់កញ្ញាខេមរៈស្រីពៅនៅពេលនេះអស់រយៈពេលជាង1ខែទៅហើយដែលលោកខេមរៈកំពុងតែធ្វើការកាន់ទុកប្អូនស្រីរបស់លោកដែលលោកមិនចូលច្រៀងមិនសម្ដែងមិនទៅចូលរួមប្រគំតន្ត្រីនៅកន្លែងណានោះទេដែលលោកទុកពេល100ថ្ងៃសម្រាប់ការទុកប្អូនស្រីជាទីស្រឡាញ់របស់លោកដែលបានទទួលមរណភាពនៅឯប្រទេសឥណ្ឌានាពេលកន្លងមកនេះហើយលោកបានឆ្លើយតបចំពោះមហាជនក៏ដូចជាអ្នកគាំទ្ររបស់លោកពាក់ព័ន្ធជាមួយនឹងការចូលវិលចូលសិល្បៈវិញអំពីលោកតែម្ដងបាទដូច្នេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រហូតដល់ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទបាទប្រិយមិត្តជាច្រើនប្រកាសជាបានជ្រាបមកហើយថាតារាចម្រៀងដ៏មានប្រជាប្រិយភាពលោកខេមរៈស្រីមុនកំពុងតែបាទកាន់ទុកប្អូនស្រីរបស់លោកស្របពេលដែលប្អូនស្រីជាទីស្រឡាញ់របស់លោកបានទទួលមរណភាពបានលាចាកលោកនេះគ្មានថ្ងៃត្រឡប់កាលពីពេលកន្លងទៅថ្មីៗនេះដំណឹងមួយនេះបានធ្វើឲ្យតារាដ៏ល្បីរូបនេះបានប្រកាសជាសាធារណៈថាលោកនឹងផ្អាកពីសិល្បៈនិងមិនទទួលការងារមួយរយៈសិនដើម្បីធ្វើការកាន់ទុកប្អូនស្រីជាទីស្រឡាញ់របស់ខ្លួនហើយក៏យកពេលវេលាដើម្បីធ្វើការថែរក្សាសុខភាពខ្លួនឯងបន្ថែមទៀតផងដែរជាក់ស្ដែងកាលពីពេលកន្លងទៅនេះតារារូបនេះបានធ្វើការ live វីដេអូហាត់ប្រាណប៉ុន្តែនៅក្នុងនោះក៏គេបានមានការចាប់អារម្មណ៍ថាមហាជនជាច្រើនបាននាំគ្នាសួរដេញដោលដល់លោកនឹងចង់ដឹងថាតើពេលណាលោកវិលចូលសិល្បៈវិញទន្ទឹមនឹងនេះលោកក៏បានឆ្លើយតបទៅកាន់អ្នកគាំទ្រភ្លាមៗថានៅខែឧសភាខាងមុខនេះលោកនឹងទទួលការងារតាមធម្មតាវិញហើយមិនត្រឹមតែប៉ុណ្ណោះលោកក៏បានធ្វើការបកស្រាយថាបទចម្រៀងចូលឆ្នាំដែរចេញនៅពេលថ្មីៗនេះគឺលោកបានថតទុកបាទមុនពេលកើតរឿងនេះមកម្លេះដូច្នេះហើយបទចម្រៀងគឺមិនបានចេញ MV នោះទេហើយលោកក៏បានធ្វើការអរគុណដល់មហាជនដែលបានបាទព្រួយបារម្ភលើលោកផងដែរបាទសូមបញ្ជាក់ថាលោកខេមរៈស្រីមុននៅក្នុងថ្ងៃបុណ្យចូលឆ្នាំប្រពៃណីជាតិនេះលោកក៏មានចម្រៀងបានចេញដែរដែលលោកបានធ្វើការថតទុកបាទតាំងពីមុនប្អូនស្រីរបស់លោកទទួលមរណភាពមកម្លេះប៉ុន្តែគ្រាន់តែมันមានលក្ខណៈជា MV ចេញបាននោះទេដោយលោកបានកំពុងតែកាន់ទុកប្អូនស្រីជាទីស្រឡាញ់របស់លោកហើយលោកក៏បាទมันអាចចេញនៅ MV តាន់នោះដែរព្រោះតែពេលវេលាកាន់តែគៀកមកហើយហើយលោកបានបញ្ជាក់ថាលោកនឹងវិលចូលសិល្បៈវិញនៅក្នុងខែឧសភាប៉ុន្តែលោកមិនទាន់បានបញ្ជាក់ថានៅក្នុងថ្ងៃណាបាទនឹងពេលវេលាណាមួយនៅឡើយទេដោយលោកគ្រាន់តែបញ្ជាក់គឺនៅក្នុងខែឧសភាតែម្ដងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ឆ្នាំខ្ញុំបាទសូមអរគុណនិងសូមគោរពលា